Hello, today this video is going to be really sad. Angel. Based on the report, การធ្វើបាតកម្មនៅថ្ងៃទី3ខែ3 2021នោះគឺធ្វើឲ្យប្រជាជននៅក្នុងប្រទេសមីយ៉ាន់ម៉ាស្លាប់យ៉ាងតិច50នាក់ហើយរងរបួសរហូតដល់ទៅរាប់រយនាក់អ្នកនរគ្នាប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយបំផុតនោះមកខ្យាស៊ីនក៏ជាមនុស្សម្នាក់ដែលគេរាប់ចូលនៅក្នុងចំនួនមនុស្សដែលស្លាប់នៅក្នុងការធ្វើបាតកម្មថ្ងៃទី3ខែ3 2021ផងដែរអ្វីដែលធ្វើឲ្យប្រជាជនមីយ៉ាន់ម៉ាក៏ដូចជាមនុស្សទូទាំងពិភពលោកកោតសរ
ខ្សែកាតយើងអញ្ចឹងណានៅលើកាតហ្នឹងគឺបានសរសេរពីឈ្មោះប្រភេទឈាមរបស់គាត់គឺប្រភេទ A ហើយ contact លេខទូរស័ព្ទគាត់ក៏ដូចជាអីដែលអាចតាក់ទងគាត់បានឬក៏តាក់ទងទៅកម្មវិធីពេទ្យបានណាហើយមួយទៀតណាអ្នកនរគ្នាគាត់បានសរសេរថាបើសិនជាគាត់មានបញ្ហាអីទៅឬក៏គាត់មិនអាចរស់រានមានជីវិតបន្ទាប់ពីការធ្វើបាតកម្មហ្នឹងណាគាត់សុំបរិច្ចាគខ្លួនគាត់ណាជាពិសេសកន្លែងអវយវៈភេទកន្លែងណាដែលអាចជួយមនុស្សដែលត្រូវការស
This is really horrible. Comment. Bye bye.